شرور أنفسنا من سيئات أعمالنا من يهده الله فلا مضل له ومن يضلل فلا هادي له وأشهد أن لا إله إلا الله وحده لا شريك له وأشهد أن محمدا عبده ورسوله رب اشرح لي صدري يسر لي أمري وهل عقدة من لساني يفقه قولي أما بعد اللهم علمنا ما ينفعنا وانفعنا بما علمتنا ربنا زدنا علما السلام عليكم ورحمة الله وبركاته បងប្អូនទាំងអស់ជាទីគោរពថ្ងៃនេះខ្ញុំឆ្លៀតឱកាសនិយាយទាក់ទងនឹងប្រវត្តិទឹកដីប៉ាឡេស្ទីនតើវាមានកំណើតតាំងពីណាមកហើយតើទឹកដីនេះគឺជាមាតុភូមិរបស់ជនជាតិអារ៉ាប់ឬក៏ជាមាតុភូមិកំណើតរបស់ជនជាតិយេហ៊ូដឬក៏អ៊ីស្រាអែលចឹងនៅក្នុងនោះគឺអល់ឡោះស៊ុបហានវតាឡាគាត់បានមានបន្ទូលនៅក្នុងគម្ពីរអល់កូរ៉ានអូទូប៊ីឡេណេសៃតានីរ៉ាជីមបិស្មិលឡាហ៍រ៉ាហ្មានីរ៉ាហ៊ីមسبحان الذي أسرى بعبده ليلا من المسجد الحرام إلى المسجد الأقصى الذي باركنا حوله لنريه من آياتنا إنه هو السميع البصير أجدني الله سبحانه وتعالى بان جب دام دائكا سسا لغ دم كان برعان طول هاي ترون بان آي نبي ين محمد صلى الله عليه وسلم دان من جبريل هاي نن سابورا دم بي چين دم ناو بي يب بي مسجد الحرام تكن مسجد الأقصى ចំពោះមស្ជីដអ៊ុលអក្សាគឺជាវិហារមួយដែលស្ថិតនៅក្នុងប្រទេសប៉ាឡេស្ទីននៅក្នុងទីក្រុងកូដុសជាភាសាអារ៉ាប់ហើយជាភាសាអ៊ីស្រាអែលគេហៅថាអូរូសាលីមឬក៏យើងហៅជាភាសាខ្មែរថាយេរូសាឡឹមអញ្ចឹងវិហារនេះគឺជាវិហារមួយដែលអល់ឡោះស៊ុបហានវតាឡាបានផ្ដល់នៅពរជ័យនៅជុំវិញទឹកដីនេះហើយបើនិយាយអំពីប៉ាឡេស្ទីនគឺតាក់ទងនឹងប្រទេសឆាមដែលយើងហៅថាស៊ីរីមានដូចជាសូដានីមានដូចជាលេបង់ទាំងអស់ហ្នឹងគឺគេហៅទឹកដីឆាមតែមួយអញ្ចឹងអល់ឡោះស៊ុបហានាហ៊ូវតាឡាគាត់បានប្រទាននៅពរជ័យដោយសម្បូរនៅភោគទ្រព្យសម្បត្តិធម្មជាតិសពបែបយ៉ាងដើម្បីអល់ឡោះស៊ុបហានាតាឡាបង្ហាញអំពីអាយត្តឬក៏និមិត្តសញ្ញាទាំងឡាយរបស់ទ្រង់ពិតណាស់រឿងទាំងឡាយដែលកើតឡើងនៅជុំវិញទឹកដីដ៏ពិសិដ្ឋទាំងពីរមក្កាហើយនិងទឹកដីកូដុសនៅពីប៉ាឡេស្ទីនគឺអល់ឡោះស៊ុបហានាតាឡាហួសសាមីអ៊ុលបាស៊ីរអល់ឡោះមហាដឹងហើយនឹងអល់ឡោះកំពុងតែតតឃើញនៅព្រឹត្តិការណ៍ទាំងឡាយដែលកំពុងកើតឡើងអញ្ចឹងរឿងទាំងឡាយដែលកើតឡើងនៅប៉ាឡេស្ទីនគឺអល់ឡោះស៊ុបហានាហ៊ូវតាឡាជាអ្នករៀបចំហើយអល់ឡោះស៊ុបហានាហ៊ូវតាឡាគឺគាត់កំពុងតែឃ្លាំមើលរាល់ព្រឹត្តិការណ៍ទាំងឡាយដែលកើតឡើងនៅទីនោះតើតោះនឹងមស្ជីដអ៊ុលអក្សរនេះគឺអាយាត់កូរ៉ានដែលអល់ឡោះស៊ុបហានតាឡាបាននិយាយតើតោះនឹងមស្ជីដអ៊ុលអក្សរហើយចំណែកតើតោះនឹងហាឌីសអំពីអាប៊ីដររ៉ាឌីយ៉ាឡោះអានហ៊ូគាត់បានសួររ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហ៊ីសឡាមថាគុលទូយ៉ារ៉ាស៊ូលុលឡោះអាយយូមស្ជីដិនវូឌីអាហ្វីលអរអវលអាប៊ូហ្សាត់បានសួររ៉ាស៊ូលុលឡោះថាយ៉ារ៉ាស៊ូលឡោះតើវិហារណាឬក៏មស្ជីដណាដែលគេកសាងមុនគេនៅលើផែនដីនេះរ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហ៊ីសឡាមបានមានប្រសាសន៍ថាអល់មស្ជីដុលហារ៉ាមគឺមស្ជីដុលហារ៉ាមនៅមក្កាបន្ទាប់មកគុលទូស៊ុមអាយយូមស្ជីដណាទៀតកាលអល់មស្ជីដុលអក្សាគឺមស្ជីដអល់អក្សាអញ្ចឹងវិហារដំបូងបង្អស់ដែលនប៊ីអាដាមគាត់កសាងគឺវិហារមស្ជីដុលហារ៉ាមនៅមក្កាហើយវិហារបន្ទាប់ដែលនប៊ីអាដាមគាត់កសាងហ្នឹងគឺវិហារមស្ជីដុលអក្សាអញ្ចឹងការកសាងគឺមានច្រើនដំណាក់កាលមែនតើពីសម័យនប៊ីអាដាមក៏មានការកសាងហើយមកដល់សម័យនប៊ីអ៊ីប្រាហ៊ីមក៏មានការកសាងហើយមកដល់សម័យនប៊ីយ៉ាកូបក៏មានកសាងមស្ជីដអល់អក្សាឡើងវិញហើយមកដល់សម័យនប៊ីសូឡៃម៉ានមានហាឌីសនិយាយថានប៊ីសូឡៃម៉ានគឺគាត់ជាអ្នកកសាងមស្ជីដអល់អក្សានោះដែរអញ្ចឹងដោយសារទទួលរងការខូចខាតអញ្ចឹងនៅសម័យកាលមួយសម័យកាលមួយគឺគេកសាងវិហារនឹងឡើងវិញអញ្ចឹងអាប៊ូហ្សាត់សួរបន្តទៀតថា
កម្មកានបៃណហូម៉ាតរយៈពេលនៃការកសាងវិហារទាំងពីរនឹងគឺមានរយៈពេលប្រមាណចឹងរ៉ាស៊ូលុល្លោះសល្លឡោះអាឡៃហ្វសាឡាមក៏បានមានសាសថា40សានាគឺរយៈពេល40ឆ្នាំហាឌីសមួយទៀតរ៉ាស៊ូលុល្លោះសល្លឡោះអាឡៃហ្វសាឡាមបញ្ជាក់អំពីការដែលអ្នកអ៊ីស្លាមទូទាំងពិភពលោករៀបចំចេញធ្វើដំណើរដើម្បីទៅធ្វើអ៊ីបាដាតនៅវិហារដែលពិសេសហ្នឹងគឺមានតែវិហារ3ទេនៅលើលោកនេះដែលយើងអាចធ្វើវិហារទៅធ្វើដំណើរទៅដើម្បីទៅធ្វើអ៊ីបាដាតនៅវិហារទាំងនោះអញ្ចឹងវិហារទី1រ៉ាស៊ូលុល្លោះសល្លឡោះអាឡៃហ្វសាឡាមក៏បានមានប្រសាសន៍ថាឡាទុស្ហាដុរីហាលអ៊ីឡាអ៊ីឡាសាឡាសមាសាជីតគេមិនត្រូវចេញដំណើរទៅធ្វើអ៊ីបាដាតទេលើកលែងតែទៅកាន់វិហារចំនួន3ទី1គឺអ៊ីឡាលម៉ាស្ជីដុលហារ៉ាមទៅម៉ាស្ជីដុលហារ៉ាមនៅមក្កាវ៉ៃឡាលម៉ាស្ជីដុលអកសាហើយនៅទៅកាន់ម៉ាស្ជីដុលអកសានៅប៉ាឡេស្ទីនវ៉ៃឡាម៉ាស្ជីឌីហាដាគឺម៉ាស្ជីដណាប៊ីនៅឯទីក្រុងម៉ាឌីណាអញ្ចឹងការដែលអ្នកអ៊ីស្លាមអាចចេញដំណើរដើម្បីនៀតធ្វើអ៊ីបាដាតហ្នឹងគឺមានតែ3ម៉ាស្ជីដហ្នឹងទេនៅក្នុងហ្នឹងគឺមានហាឌីសមួយទៀតដែលបញ្ជាក់អំពីហ្វាឌីឡាត់នៃការសបសាឡាតនៅក្នុងវិហារទាំង3ហ្នឹងគឺមានហ្វាឌីឡាត់ផ្សេងផ្សេងគ្នាហ្វាឌលុសាឡាហ្វីលម៉ាស្ជីដុលហារ៉ាមអាឡាហ្គៃរីហ៊ី100000អាល់សាឡាតមានន័យថា100000សាឡាតសម្រាប់ម៉ាស្ជីដុលហារ៉ាមវ៉ាហ្វីម៉ាស្ជីឌីហាដា1000សាឡាតហើយនៅម៉ាស្ជីដណាប៊ីយ៉ាមូហាម៉ាត់សល្លឡោះអាឡៃហ្វសាឡាមគឺមានហ្វាឌីឡាត់ប្រសើរជាងម៉ាស្ជីដផ្សេងម៉ាស្ជីដផ្សេងចំនួន1000សាឡាតហើយចំណែកនៅម៉ាស្ជីដុលអកសាបៃតុលម៉ាក់ឌីសគឺចំនួន500សាឡាតអញ្ចឹងអាយ៉ាត់ហើយនឹងហាឌីសទាំងឡាយដែលបានលើកឡើងគឺរៀបរាប់អំពីហ្វាឌីឡាត់អំពីគុណតម្លៃអំពីពិសិដ្ឋភាពនៃម៉ាស្ជីដុលអកសាដែលនៅទឹកដីប៉ាឡេស្ទីនយើងនិយាយអំពីការកកើតនៃប្រទេសប៉ាឡេស្ទីនវិញម្ដងមានន័យថាប្រវត្តិប្រទេសប៉ាឡេស្ទីននឹងគឺមានប្រវត្តិតាំងពី8000ឆ្នាំមុនគ្រិស្តសករាជដែលមានស្លាកស្នាមប្រវត្តិសាស្ត្រនៅទីក្រុងអារីហាដែលនៅបន្សល់នៅវត្ថុតាងផ្សេងផ្សេងដែលកប់នៅក្រោមដីហើយគេជីកឃើញនឹងតាំងពី8000ឆ្នាំមុនគ្រិស្តសករាជអញ្ចឹងបន្តមកទៀតមានន័យថានៅឆ្នាំ4000មានន័យថានៅឆ្នាំ4500មុនគ្រិស្តសករាជគឺនៅទីក្រុងអារីហានឹងដដែលគេបានឃើញនៅស្លាកស្នាមមនុស្សរស់នៅដែលជាវត្ថុតាងគឺតាមប្រវត្តិសាស្ត្រគេបានបញ្ជាក់ថាជនជាតិកាន់អានកាន់អានគឺជាជនជាតិអារ៉ាប់ដែលមកពីឧបទ្វីបអារ៉ាប់កាន់អានហើយនឹងអាមូរីជីនហើយនឹងយ៉ាប៊ូស៊ីជីនគឺជាអ្នកដែលមកតាំងទីលំនៅនៅក្នុងទឹកដីប៉ាឡេស្ទីនហ្នឹងមុនគេហើយពួកគេចេញដំណើរអំពីឧបទ្វីបអារ៉ាប់ហើយជនជាតិអារ៉ាប់ពូជកាន់អានហ្នឹងគាត់រស់នៅវាលទំនាបនៃប្រទេសប៉ាឡេស្ទីនឯចំណែកយ៉ាប៊ូស៊ីយូនគឺគាត់តាំងទីលំនៅឯទីក្រុងកូទុយសប្តាហ៍ថ្ងៃទីក្រុងអូរូសាលីមសប្តាហ៍ហើយចំណែក Phoenician ហើយនឹង Amorian គឺគាត់ស្នាក់នៅឬក៏តាំងលំនៅឯជួរភ្នំនៃប្រទេសប៉ាឡេស្ទីនអញ្ចឹងទឹកដីនេះនៅពេលដែលគេហៅដំបូងគឺគេមិនហៅប៉ាឡេស្ទីនទេគេហៅថាទឹកដីកាន់អានទឹកដីកាន់អានសម្បីនៅក្នុងគម្ពីរ Bible ឬក៏យើងហៅថាគម្ពីរ Torah ហើយនិង Injil ក៏មានលើកឡើងអំពីទឹកដីកាន់អាននឹងដែរហើយមិនទាន់មានឈ្មោះថាប៉ាឡេស្ទីនទេហើយចំណែកការហិច្រឹះមករបស់នប៊ីអ៊ីប្រាហ៊ីមអាឡៃហ៊ីសសាឡាមមានន័យថាគាត់មកនៅឆ្នាំ2000មុនគ្រិស្តសករាជមានថាក្រោយជនជាតិអារ៉ាប់ពូតកាន់អានយ៉ាប៊ូស៊ីយីនហើយនិងអាមូរីយីនហើយនិងហ្វីស៊ីយាននឹងគឺចំនួន2000ឆ្នាំឯណោះអញ្ចឹងនប៊ីអ៊ីប្រាហ៊ីមគាត់បានភៀសខ្លួនចេញពីប្រទេសអ៊ីរ៉ាក់មក
មកកាន់ប្រទេសប៉ាឡេស្ទីនរស់នៅឯទីក្រុងកូដុសហ្នឹងហើយជាមួយនឹងប្រពន្ធរបស់គាត់ហើយបានបង្កើតបានតាមប្រវត្តិសាស្ត្រហ្នឹងកូនគាត់ឈ្មោះអ៊ីសហាកហើយចាប់ដើមពីពេលនោះហើយនៃកំណើតនៃជនជាតិអ៊ីស្រាអែលគឺពីយ៉ាកូបមកដែលគេហៅថាអ៊ីស្រាអែលហ្នឹងគឺនប៊ីយ៉ាកូបអាឡៃសាឡាមអញ្ចឹងវត្តមានរបស់ជនជាតិអ៊ីស្រាអែលនៅប្រទេសប៉ាឡេស្ទីនគឺក្រោយពេលការមកដល់នៃជនជាតិអារ៉ាប់កាន់អានយ៉ាប៊ូស៊ីយីនអាមូរីយីនហ្វីនីស៊ីយ៉ាននៅប្រទេសប៉ាឡេស្ទីនហើយចំណែកការឲ្យឈ្មោះប្រទេសប៉ាឡេស្ទីនគឺតកតងនឹងជនជាតិដែលរស់នៅតាមកោះនៃសមុទ្រអាត្លង់សមុទ្រមេឌីតេរ៉ាណេដែលអារ៉ាប់ហៅថាបាហ្រុលអាប៊ីយ៉តនៅសមុទ្រមេឌីតេរ៉ាណេអញ្ចឹងដោយសារនៅលើកោះនឹងគឺជីវភាពវាពិបាកជួបនឹងបញ្ហាខ្វះស្បៀងអញ្ចឹងពួកគេក៏បានឆ្លងចេញពីកោះទាំងឡាយហ្នឹងមករស់នៅឯឆ្នេរសមុទ្រនៅប្រទេសប៉ាឡេស្ទីននៅប្រទេសអេស៊ីបនៅប្រទេសឆាមអីទាំងអស់អញ្ចឹងពួកគេបានធ្វើដំណើរចុះមករស់នៅអញ្ចឹងពួកគេគឺមកពួកគេបានធ្វើការវាយលុកទៅលើប្រទេសអេស៊ីបទៅលើប្រទេសប៉ាឡេស្ទីនចុងក្រោយទៅគឺមានសង្គ្រាមកើតឡើងរវាងពួកនេះហើយនឹងប្រទេសអេស៊ីបតែនៅសម័យផារ៉ាអង្គឬក៏ស្ដេចហ្វីរ៉ោនរ៉ាមសេសទី3បានធ្វើសង្គ្រាមជាមួយនឹងពួកហ្នឹងដែលគេហៅថាសង្គ្រាមលូស៊ីយូតនៅក្នុងខ្ទង់ឆ្នាំ1300មុនគ្រិស្តសករាជអញ្ចឹងពួកនេះចុងក្រោយទៅគឺបានឯកភាពជាមួយនឹងស្ដេចផារ៉ាអង្គដើម្បីតាំងទីលំនៅតំបន់មួយនៃប្រទេសប៉ាឡេស្ទីនដែលគេហៅថាបាឡាស្តាបាឡាស្តាមានន័យថាបាឡាំស៊ីនតាបាឡាស្តាអញ្ចឹងជនជាតិដែលមកពីកោះនៃសមុទ្រមេឌីតេរ៉ាណេបានតាំងទីលំនៅតំបន់ប៉ាឡេស្តាហ្នឹងហើយក៏គេហៅពួកគេថាប៉ាឡេស្ទីនប៉ាឡេស្ទីនអញ្ចឹងក្រោយមកក៏បានឲ្យឈ្មោះទៅជាប៉ាឡេស្ទីនទៅវិញអញ្ចឹងពួកប៉ាឡេសនេះពួកដែលរស់នៅប៉ាឡេស្ទីននេះឬតំបន់ប៉ាឡេសនេះក្រោយមកគឺពួកគេបានភៀសខ្លួនពីតំបន់វាលខ្សាច់មករស់នៅជាមួយនឹងជនជាតិកាន់អានជនជាតិយ៉ាប៊ូស៊ីយីនហើយនិងអាមូរីយីនហើយនិងហ្វីសៀនហើយក៏បានរៀបការទៅក៏คล้ายទៅជាជនជាតិអារ៉ាប់ទាំងអស់ទៅអត់បានរក្សាពូជប៉ាឡេសនឹងនៅទេក៏ប៉ុន្តែឈ្មោះរបស់គេបានបន្សល់ជាប្រទេសប៉ាឡេស្ទីនឯចំណែកជនជាតិរបស់ពួកគេនឹងគឺត្រូវបាត់បង់ពីនៅក្នុងភូមិសាស្ត្រនៃប្រទេសប៉ាឡេស្ទីនបាត់ទៅហើយគឺបានคล้ายទៅជាជនជាតិអារ៉ាប់អស់ទៅហើយបន្តមកទៀតយើងនិយាយអំពីប្រវត្តិជនជាតិអ៊ីស្រាអែលវិញម្ដងអញ្ចឹងក្រោយពេលដែលនប៊ីយ៉ាកូបគាត់រស់នៅប្រទេសប៉ាឡេស្ទីនគឺគាត់មានកូនចំនួន12នាក់អញ្ចឹងនៅក្នុងនោះគឺមាននប៊ីយូសុហ្វអាឡៃហ៊ីសាឡាមហើយនៅមានប៊ុនយ៉ាមីនក្រោយពេលដែលនប៊ីយូសុហ្វគាត់បានក្លាយជាស្ដេចឬក៏ក្លាយជាមន្ត្រីជាន់ខ្ពស់នៅប្រទេសអេស៊ីបអញ្ចឹងគាត់បាននាំជនជាតិអ៊ីស្រាអែលទាំងអស់ដែលរស់នៅប៉ាឡេស្ទីននឹងគឺភៀសខ្លួនចេញទាំងអស់ទៅរស់នៅប្រទេសអេស៊ីបរហូតតែម្ដងក្រោយមកទៀតនៅពេលដែលនប៊ីយូសុហ្វគាត់ទទួលមរណភាពទៅអញ្ចឹងជនជាតិអេស៊ីបដែលមានអំណាចនៅប្រទេសប៉ាឡេស្ទីននៅប្រទេសអេស៊ីបហ្នឹងគឺបានធ្វើការបះបោរផ្ដួលរំលំពូជពង្សអ៊ីស្រាអែលដែលគ្រប់គ្រងនៅប្រទេសអេស៊ីបហ្នឹងហើយពូជអ៊ីស្រាអែលហ្នឹងបានក្លាយទៅជាខ្ញុំឬក៏ទាសករនៃជនជាតិអេស៊ីបទៅវិញលុះដល់សម័យក្រោយមកទៀតគឺសម័យនប៊ីមូសាអាឡៃហ៊ីសាឡាមយើងដឹងហើយរឿងតកតងនឹងនប៊ីមូសាចឹងនប៊ីមូសាហ្នឹងនៅពេលដែលគាត់កើតមកគឺផារ៉ាអង្គហ្នឹងបានយកគាត់ទៅចិញ្ចឹមធ្វើជាកូនចិញ្ចឹមហើយធំឡើងនៅពេលដែលគាត់មានបញ្ហាទំនាស់រវាងជនជាតិអ៊ីស្រាអែលនិងជនជាតិអេស៊ីបហ្នឹងគាត់ក៏បានធ្វើឲ្យជនជាតិអេស៊ីបហ្នឹងគឺស្លាប់បាត់បង់ជីវិតហើយពេលនោះគឺពួកជនជាតិអេស៊ីបនាំគ្នាបះបោចង់សម្លាប់នប៊ីមូសាអញ្ចឹងហើយបានជាអល់ឡោះជាម្ចាស់បានឲ្យ
នប៊ីមូសានឹងភៀសខ្លួនមកនៅប្រទេសឆាមវិញដែលមកជួបជាមួយនឹងនប៊ីឈូអៃបហើយបានរៀបការជាមួយនឹងកូនរបស់នប៊ីឈូអៃបយន្តតើនឹងប្រវត្តិសាស្ត្រនឹងក្រោយមកទៀតនប៊ីមូសាគាត់បានចេញអំពីទឹកដីឆាមឬក៏ប្រទេសប៉ាឡេស្ទីននឹងត្រឡប់ទៅប្រទេសអេស៊ីបវិញដើម្បីអំពាវនាវឲ្យស្ដេចផារ៉ាអុងនឹងគឺគាត់ចូលសាសនាអ៊ីស្លាមសាសនានប៊ីមូសានៅសម័យនោះគឺសាសនាអ៊ីស្លាមមានន័យថាគោរពចំពោះអល់ឡោះជាម្ចាស់តែមួយគត់ចឹងនៅពេលហ្នឹងក្រោយពេលជជែកគ្នាហើយមានការប្រកួតរវាងគ្រូមន្តអាគមទាំងឡាយដែលបង្កើតបានជាសត្វពស់ហើយនប៊ីមូសាគាត់ប្រើមូជីសាត់របស់គាត់ដោយឈើច្រត់របស់គាត់ហើយបោះទៅនាំឲ្យខ្លាទីជាសត្វពស់ដ៏ធំហើយលេបសត្វពស់ទាំងអស់អញ្ចឹងពួកមូគ្រូមន្តអាគមទាំងឡាយហ្នឹងបានចូលអ៊ីស្លាមតាមនប៊ីមូសាដែរក្រោយមកភារអូនគាត់អត់សឹកចិត្តទេអញ្ចឹងគាត់ត្រូវតែមានគម្រោងការមួយត្រូវសម្លាប់ជនជាតិអ៊ីស្រាអែលទាំងអស់តែម្ដងអញ្ចឹងនៅពេលហ្នឹងហើយគឺផែនការរបស់នប៊ីមូសាតាមបញ្ជាអំពីអល់ឡោះគឺបាននាំជនជាតិអ៊ីស្រាអែលហ្នឹងចេញពីអេស៊ីបមកដោយឆ្លងសមុទ្រក្រហមហើយមកកាន់វាលខ្សាច់ស៊ីណៃឬក៏សៃណានៅពេលហ្នឹងគឺជនជាតិយេហ៊ូឌីឬក៏ជនជាតិអ៊ីស្រាអែលហ្នឹងអល់ឡោះស៊ុបហានវតាឡាបានប្រាប់នប៊ីមូសាថាចូលអ្នកឯងទៅវាយកប្រទេសប៉ាឡេស្ទីនដោយគ្រាន់តែនាំទ័ពចូលទៅគឺពួកជនជាតិប៉ាឡេស្ទីនហ្នឹងគឺចាញ់សង្គ្រាមហើយក៏ប៉ុន្តែជនជាតិអ៊ីស្រាអែលហ្នឹងគឺអត់បានតាមបង្គាប់របស់អល់ឡោះហើយនឹងនប៊ីមូសាទេគឺបានឆ្លើយតបជាមួយនឹងនប៊ីមូសាថាអ៊ីសហាប់អន្តាវរ៉ាប់ប៊ូកាហ្វាកាទីឡាអ៊ីនណាហាហ៊ូណាកៃឌុនអញ្ចឹងជនជាតិអ៊ីស្រាអែលបានឆ្លើយតបជាមួយនឹងនប៊ីមូសាវិញថាសូមអ្នកឯងទៅជាមួយនឹងម្ចាស់ឯងហើយទៅធ្វើសង្គ្រាមចុះពួកយើងអង្គុយនៅទីនេះចាំមើលថាតើឈ្នះឬក៏អត់ឈ្នះអញ្ចឹងដោយសារតែភាពមិនប្រតិបត្តិមិនស្ដាប់បង្គាប់របស់ពួកគេអញ្ចឹងអល់ឡោះបានដាក់ទណ្ឌកម្មឲ្យពួកគេវង្វេងនៅលើវាលខ្សាច់ហ្នឹងគឺរយៈពេល40ឆ្នាំរហូតដល់នប៊ីមូសាអាឡៃហ៊ីសាឡាមគាត់បានស្លាប់នៅក្នុងវាលខ្សាច់ហ្នឹងតាមពួកគេដែរហើយក្រោយមកគឺនៅពេលដែលនប៊ីមូសាស្លាប់គឺមាននប៊ីមួយទៀតដែលអល់ឡោះស៊ុបហានតាឡាបានបញ្ជូនមកគឺឈ្មោះយូសាយូសាប៊ីននូននឹងគឺគាត់បានរៀបចំទ័ពពលិសរ៉ែលនឹងដើម្បីទៅវាយប៉ាឡេស្ទីនអញ្ចឹងនៅពេលដែលទៅវាយទៅគឺមានមេទ័ពម្នាក់គឺឈ្មោះតលូតតលូតនឹងគឺគេលើកដំកើងឲ្យខ្លាចជាស្ដេចហើយដឹកនាំពួកយេហូដនឹងទៅវាយនៅប៉ាឡេស្ទីនអញ្ចឹងនៅពេលដែលទៅវាយនឹងគឺតលូតនឹងបានបញ្ជាមេតបថាអ្នកណាអាចវាយស្លាប់ស្ដេចតជាលូតស្ដេចជាលូតដែលជាស្ដេចរបស់ពួកប៉ាឡេស្ទីននឹងថាបើសិនជាវាយឈ្នះគឺនឹងលើកឲ្យកូនកំមុំឲ្យហើយនឹងក្រោយពេលគាត់ទទួលមរណភាពទៅគឺនឹងលើកឲ្យធ្វើជាស្ដេចក៏ប៉ុន្តែគ្មានអ្នកណាហ៊ានចេញមុខទេគឺមានតែនាប៊ីដាវូតទេនាប៊ីដាវូតគឺគាត់ហ៊ានចេញមុខហើយគាត់កាន់ជាពីមដ៏ធំមួយហើយគាត់បានដាក់គ្រាប់ជំពីមទៅហើយបាញ់ទៅត្រូវចំថ្ងាស់របស់ស្ដេចជាលូតហើយស្ដេចជាលូតក៏បានបាត់បង់ជីវិតស្លាប់នៅក្នុងសមរភូមិហើយជនជាតិប៉ាឡេស្ទីនគឺបានចាញ់សង្គ្រាមអញ្ចឹងពួកអ៊ីស្រាអែលនោះគឺបានទៅបង្កបង្កើតជារដ្ឋមួយនៅប្រទេសប៉ាឡេស្ទីនចាប់ផ្ដើមបង្អស់នៅអារីហាក្រោយមកក៏វាយយកទីក្រុងកូទុសអេរូសាឡីមនឹងអញ្ចឹងនេះគឺជាដំណើរវិលត្រឡប់មកវិញរបស់ជនជាតិអ៊ីស្រាអែលពីប្រទេសអេស៊ីបមកចូលប្រទេសប៉ាឡេស្ទីនអញ្ចឹងក្រោយពេលស្ដេចតលូតស្លាប់ទៅគឺដំណែងត្រូវបានទៅនៅពីតូតអាឡេសសាឡាមដែលគាត់បានឡើងធ្វើទីស្ដេចហើយគាត់បានប្រមូលនៅកងសម្ព័ន្ធជនជាតិអ៊ីស្រាអែលទាំងអស់បង្កើតបានទៅជារដ្ឋអ៊ីស្រាអែលមួយជាអាណាចក្រមួយដ៏ធំក្រោយពេលនៅពីតូតអាឡេសសាឡាមទទួលមរណភាពទៅគឺកូនរបស់គាត់
ឈ្មោះសូឡៃម៉ានអាឡៃហ៊ីសឡាមគាត់ជាអ្នកដែលដឹកនាំប្រទេសអាណាចក្ររបស់អ៊ីស្រាអែលបន្តទៅទៀតហើយគាត់មានអំណាចធំខ្លាំងមែនទែនបន្តមកទៀតក្រោយពេលដែលស្ដេចសូឡៃម៉ានបានណាប៊ីសូឡៃម៉ានបានទទួលមរណភាពទៅគឺកូនរបស់គាត់ជាអ្នកដែលគ្រប់គ្រងប្រទេសប៉ាឡេស្ទីនអញ្ចឹងក្រោយពេលដែលកូនណាប៊ីសូឡៃម៉ានគ្រប់គ្រងទៅគឺជនជាតិអ៊ីស្រាអែលបានបែកខ្ញែកទៅជា2ទៅជា2ពីរក្រុមជា2អាណាចក្រហើយក្រោយមកគឺនៅឆ្នាំ1000ជាងមានន័យថានៅឆ្នាំ500ជាងនៅឆ្នាំ500ជាងមុនគ្រិស្តសករាជហ្នឹងគឺស្ដេចបាប៊ីឡូននៅប្រទេសអ៊ីរ៉ាក់ដែលគេហៅថាឈ្មោះបានុសតាណសតគឺបានមកវាយលុកទីក្រុងយេរូសាឡិមហ្នឹងគឺទាំងយប់តែម្ដងហើយបានជម្លៀសជនជាតិយ៉ាហ៊ូទាំងអស់ចេញអំពីប៉ាឡេស្ទីនឲ្យទៅនៅប្រទេសអ៊ីរ៉ាក់វិញម្ដងអញ្ចឹងហើយនៅក្នុងហ្នឹងគឺនៅក្នុងសូរ៉ាអាលីស្រហ្នឹងអល់ឡោះស៊ុបហានហ៊ូវតាឡាគាត់បានបន្ទូលនៅក្នុងអាយ៉ាត1ថាវកដៃណាអ៊ីឡាបានីអ៊ីស្រាអ៊ីលហ្វីលគីតាបឡាទុហ្វស៊ីឌុនណាហ្វីលអាររម៉រ៉ាតៃនវឡាតាលុនណាអ៊ូលូវានកាប៊ីរ៉ាមានន័យថាជនជាតិអ៊ីស្រាអែលនឹងគឺបានបំផ្លាញការបង្កបំផ្លិចបំផ្លាញមហន្តរាយនៅលើផែនដីនឹង2ដងគឺនៅសម័យក្រោយណាប៊ីសូឡៃម៉ានបានធ្វើការកាប់សម្លាប់គ្នាបំផ្លាញនៅអ្វីដែលណាប៊ីសូឡៃម៉ានកសាងហើយអល់ឡោះស៊ុបហានាហ៊ូវតាឡាបានកំណត់ថាفإذا جاء وعد أولاهما بعثنا عليكم عبادا لنا أولي بأس شديد នេះគឺអ្នកបកស្រាយគម្ពីរកូរ៉ានបាននិយាយថាគឺបនុសតនុសតដែលជាស្ដេចប្រទេសអ៊ីរ៉ាក់ហ្នឹងឯងដែលមកចូលវាយលុកប្រទេសប៉ាឡេស្ទីនហើយចាប់ជាចំណាត់ខ្មាំងជាឆ្លើយសឹកជនជាតិយេហ៊ូទាំងអស់ទៅកាន់ប្រទេសអ៊ីរ៉ាក់អញ្ចឹងអល់ឡោះស៊ុបហានាហ៊ូវតាអាឡាគាត់ថាវកានវ័ដមហ្វអ៊ូឡាមានន័យថានេះគឺជាកិច្ចសន្យាមួយដែលបានកើតឡើងទៅហើយនៅសម័យ500មុនគ្រិស្តសករាជ500មុនគ្រិស្តសករាជបន្តមកទៀតនៅពេលដែលប្រទេសអ៊ីរ៉ង់ឬក៏ប្រទេសហ្វូរ៉ូស៊ីយើងហៅថាអាណាចក្រពែកគាត់បានវាយលុកប្រទេសអ៊ីរ៉ាក់ហើយនឹងកំទេចបាប៊ីឡូនហើយស្ដេចឈ្មោះស៊ីរីយុសស៊ីរុសនឹងគឺបាននាំជនជាតិយេហ៊ូដមួយចំនួននឹងត្រឡប់មកទឹកដីប៉ាឡេស្ទីនវិញហើយគ្រប់គ្រងទឹកដីប៉ាឡេស្ទីនដល់ពេលសម័យក្រោយមកទៀតគឺជនជាតិក្រិចឬក៏ប្រទេសក្រិចបានឡើងគ្រប់គ្រងពិភពលោកកាលនោះគឺឈ្មោះថាស្ដេចអាឡិចសង់ស្ដេចអាឡិចសង់នេះគឺយើងអាចនិយាយថាហ្សុលកូរណែនក៏បានដែរហ្សុលកូរណែនឬក៏ស្ដេចអាឡិចសង់នេះកំណត់គាត់នៅអឺរ៉ុបគ្រប់គ្រងនៅអាស៊ីស្លាប់នៅប្រទេសអាហ្វ្រិកមានន័យថាគាត់គ្រប់គ្រង3ទ្វីបស្លាប់នៅប្រទេសអេស៊ីបហើយមានទីក្រុងអាឡិចសង់ដែលបន្សល់នៅប្រទេសអេស៊ីបសពថ្ងៃអញ្ចឹងក្រោយមកគឺជនជាតិយេហ៊ូដនៅប៉ាឡេស្ទីននេះគឺត្រូវបានគ្រប់គ្រងដោយពួកស្ដេចអាឡិចសង់ក្រោយមកទៀតពេលដែលប្រទេសក្រិចដួលរលំទៅគឺប្រទេសរ៉ូមវិញម្ដងអាណាចក្ររ៉ូម៉ាំងវិញម្ដងនៅពេលដែលគ្រប់គ្រងមកគឺគ្រប់គ្រងដោយស្ដេចតេតុសហើយក៏បានគ្រប់គ្រងប៉ាឡេស្ទីនជាបន្តមកទៀតហើយចំណែកក្រោយមកទៀតមានន័យថានៅសម័យអ៊ីស្លាមយើងនៅសម័យអ៊ីស្លាមយើងនៅពេលដែលសៃដណាអ៊ូម៉រគាត់បានវាយបានឬក៏រំដោះបានទឹកដីប៉ាឡេស្ទីនហ្នឹងគឺមានន័យថាទឹកដីប៉ាឡេស្ទីនមិនមែនគ្រប់គ្រងដោយជនជាតិយេហ៊ូឌីឬក៏បានីអ៊ីស្រាអែលទេគឺគ្រប់គ្រងដោយពួកគ្រីស្ទៀនពួកគ្រីស្ទៀនហើយគ្រីស្ទៀននៅប្រទេសប៉ាឡេស្ទីននេះគឺបានចោះចាញ់ជាមួយនឹងអ៊ូម៉រហើយបកលទីក្រុងយេរូសាឡិមហ្នឹងគឺឲ្យសៃដណាអ៊ូម៉រខាលីហ្វាអ៊ីស្លាមទី2គ្រប់គ្រងវិញម្ដងអញ្ចឹងតើតើនឹងប្រទេសអ៊ីស្រាអែលហ្នឹងគឺត្រូវបានបាត់បង់
តាំងពីសម័យដែលស្ដេចបនុខតណសរជាស្ដេចបាប៊ីឡូននឹងបានទៅវាយលុកហើយខ្ទេចអស់ហើយឡើយមានប្រទេសទៀតហើយវាគ្រាន់តែមានគេហៅសហគមន៍ជនជាតិជីវដែលរស់នៅប៉ាឡេស្ទីនអញ្ចឹងឆ្លងកាត់តាមការបកស្រាយខាងលើមានន័យថាប៉ាឡេស្ទីនគឺជាទឹកដីដើមកំណើតមាតុភូមិរបស់ជនជាតិអារ៉ាប់ដែលភៀសខ្លួនចេញពីឧបទ្វីបអារ៉ាប់មកតាំងពី 4,000 ឆ្នាំមុនគ.ស.ឯចំណែកជនជាតិជីវវិញឬក៏យ៉ាហូដនឹងគឺមានកំណើតក្រោយពេលដែលនប៊ីអ៊ីប្រាហ៊ីមភៀសខ្លួនមកកាន់ប្រទេសប៉ាឡេស្ទីននៅឆ្នាំ2000មុនគ្រិស្តសករាជតែប៉ុណ្ណោះអញ្ចឹងទឹកដីនេះគឺជាទឹកដីកំណើតរបស់ជនជាតិអារ៉ាប់ហើយជាកម្មសិទ្ធិរបស់ប្រទេសអ៊ីស្លាមឬក៏សាសនាអ៊ីស្លាមទាំងមូលតែម្ដងឯចំណែកតកតងនឹងកំណើតលើកទី2នៃប្រទេសអ៊ីស្រាអែលនឹងគឺតកតងនឹងសម័យអូស្មានីយ៉ាសម័យអាដូឡាអូស្មានីយ៉ាដែលជាគ្រប់គ្រងដោយប្រទេសទួរគីមានន័យថានៅមុនឆ្នាំ1897ជនជាតិយេហូទីដែលរស់នៅប្រទេសអ៊ីស្រាអែលដែលរស់នៅប្រទេសអឺរ៉ុបមួយចំនួនដូចជានៅប្រទេសអង់គ្លេសដូចជានៅប្រទេសបារាំងឬក៏នៅប្រទេសផ្សេងៗដូចនៅប្រទេសស្វីសគឺពួកគេបានចរចាជាមួយនឹងស្ដេចអូស្មានីយ៉ានៃប្រទេសទួរគីហ្នឹងគឺដើម្បីលក់ទឹកដីប៉ាឡេស្ទីនហ្នឹងឲ្យអ៊ីស្រាអែលក៏ប៉ុន្តែស្ដេចអូស្មានីយ៉ាមិនព្រមតាមការសំណើរបស់ពួកគេអញ្ចឹងនៅឆ្នាំ1897ពួកគេបានរៀបចំសន្និបាតមួយរៀបចំផែនការដើម្បីបង្កើតប្រទេសអ៊ីស្រាអែលនៅឯប៉ាឡេស្ទីនចុះនៅក្នុងឆ្នាំ1909គឺផែនការរបស់ពួកគេបានសម្លាប់ឬក៏ផ្ដួលនៅអាណាចក្រអូស្មានីយ៉ាអូតូម៉ង់នៅប្រទេសទួរគីហើយនៅឆ្នាំ1916គឺពួកគេបានឡើងចូលកាន់តំណែងផ្សេងៗធំៗនៅក្នុងជួររដ្ឋាភិបាលនៃអាណាចក្រអូតូម៉ង់ហ្នឹងចាំមានន័យថាពួកយេហូទីបានជ្រាបចូលទៅក្នុងខាលីហ្វាអូស្មានីយ៉ាហ្នឹងដោយទិញតំណែងដោយអ្វីបែបផ្សេងដោយសារស្ដេចអាប់ឌុលហាមីតអសានីហ្នឹងគឺបានទទួលមរណភាពមួយទៀតក្រោយពេលដែលពួកអ៊ីស្រាអែលបានជ្រាបចូលទៅក្នុងអាណាចក្រអូតូម៉ង់ហើយគឺពួកគេបានមកញុះញង់ជនជាតិអារ៉ាប់ហ្នឹងឲ្យធ្វើបដិវត្តប្រឆាំងជាមួយនឹងអាណាចក្រអូតូម៉ង់ឬក៏អាណាចក្រអូស្មានីយ៉ាឬក៏ដោឡាអូស្មានីយ៉ាអញ្ចឹងនៅពេលហ្នឹងគឺស្ដេចអារ៉ាប់ដំបូងបង្អស់ដែលឡើងបះបោរប្រឆាំងជាមួយនឹងដោឡាអូស្មានីយ៉ាហ្នឹងគឺសារីហ៊ូសេនដែលជាស្ដេចគ្រប់គ្រងនៅទឹកដីមក្កាអញ្ចឹងពួកគេបានធ្វើថាបានមកញុះញង់ឲ្យស្ដេចអារ៉ាប់មួយចំនួននឹងគឺឡើងបះបោរដើម្បីប្រឆាំងជាមួយនឹងអូស្មានីយ៉ាលុះនៅឆ្នាំ1917មានន័យថានៅក្នុងឆ្នាំ1914គឺសង្គ្រាមលោកលើកទី1បានចាប់ផ្ដើមទៅហើយប្រទេសអូស្មានីយ៉ាបានចាញ់សង្គ្រាមលោកលើកទី1អញ្ចឹងនេះគឺជាខុតតោះយេហូទីដើម្បីផ្ដួលខាលីហ្វាអ៊ីស្លាមដើម្បីបំបែកនៅរបងឬក៏កំផែងដ៏រឹងមាំដើម្បីការពារពិភពអ៊ីស្លាមគឺអាណាចក្រអូតូម៉ង់នឹងតែម្ដងចុះនៅក្នុងឆ្នាំ1917គឺប្រទេសអង់គ្លេសបានមកធ្វើអាណានិគមលើប្រទេសប៉ាឡេស្ទីនហើយបានចុះកិច្ចព្រមព្រៀងមួយគេហៅថាសៃគីស្បីកូហ្វ្រង់សៃគីសហើយនឹងប៊ីកូនឹងគឺជនជាតិអង់គ្លេសអ្នកការទូតជនជាតិអង់គ្លេសនិងអ្នកការទូតជនជាតិបារាំងនឹងបានជំនុំគ្នាដោយមានការឯកភាពអំពីសហភាពសូវៀតអតីតស្ដេចសាហ្នឹងគឺឲ្យបង្កើតនៅការបែងចែកទឹកដីអ៊ីស្លាមឲ្យក្លាយទៅជាប្រទេសតូចៗមានន័យថាប្រទេសទួរគីហ្នឹង
គឺបែងចែកទៅជាប្រទេសទូចទូចទៅជាទូរគីស្ថានគីរគីស្ថានអូជីគីស្ថានអីស្អីសពយ៉ាងប្រទេសអារ៉ាប់ទៅខ្លះទៅជាអារ៉ាប៊ីសាអូឌីផ្លូវខ្លះទៅជាប្រទេសអ៊ុនតុនលុបណានស្អីស្អីមីសៀសពបែបយ៉ាងលីប៊ីចែកអីទាំងអស់ហ្នឹងទៅហើយចំណែកជនជាតិខឺតគុរទីស្ថានហ្នឹងគឺបំបែកឲ្យទៅជាខ្លះទៅជាប្រទេសទូចទូចមួយអញ្ចឹងនេះគឺជាផែនការរបស់ជនជាតិអ៊ីស្រាអែលដើម្បីមានន័យថាបំបែកប្រទេសអ៊ីស្លាមនោះឲ្យខ្លាយទៅទូចទូចដើម្បីងាយស្រួលគ្រប់គ្រងទៅលើប្រទេសទាំងអស់នោះហើយសម្រួលឲ្យជនជាតិជីវទាំងឡាយដែលនៅអឺរ៉ុបហើយនិងនៅប្រជុំបូព៌ាហ្នឹងគឺភៀសខ្លួនមកកាន់ប្រទេសប៉ាឡេស្ទីនតែម្ដងអញ្ចឹងនៅឆ្នាំ1918ប៉ាឡេស្ទីននៅក្រោមអាណាព្យាបាលអង់គ្លេសហើយបានបើកទ្វារឲ្យជនជាតិជីវជាច្រើនពីខ្លួនមកកាន់ប៉ាឡេស្ទីនហើយបានបំពាក់អាវុធឲ្យជនជាតិអ៊ីស្រាអែលតែម្ដងអញ្ចឹងនៅពេលដែលប្រជាជនប៉ាឡេស្ទីនទាំងមូលទាំងគ្រីស្ទានទាំងអ៊ីស្លាមដឹងថានេះគឺជាផែនការមួយដែលអង់គ្លេសរៀបចំឲ្យពួកជនជាតិជីវឬក៏យ៉ាហូដនឹងបង្កើតប្រទេសអញ្ចឹងនៅពេលហ្នឹងគឺជនជាតិប៉ាឡេស្ទីនបានរៀបចំនៅសន្និបាតនៅការប្រជុំហើយនឹងកិច្ចចរចាជាមួយនឹងរដ្ឋាភិបាលអាណាព្យាបាលហើយបានចុងក្រោយទៅគឺចរចាមិនបានប្រយោជន៍ក៏នាំគ្នាប្រដាប់អាវុធអញ្ចឹងនៅពេលហ្នឹងគឺជនជាតិប៉ាឡេស្ទីនបានទៅពឹងប្រទេសអារ៉ាប់ផ្សេងផ្សេងមេដឹកនាំអារ៉ាប់ផ្សេងផ្សេងដើម្បីជួយនៅក្នុងការធ្វើបះបោប្រឆាំងជាមួយនឹងអាណាព្យាបាលអង់គ្លេសអញ្ចឹងនៅពេលហ្នឹងដោយសារជនជាតិអារ៉ាប់មេដឹកនាំអារ៉ាប់ទាំងអស់គឺស្ថិតនៅក្រោមការគ្រប់គ្រងរបស់សៃគីស្វីកូអង់គ្លេសហើយនឹងបារាំងមានន័យថានៅក្រោមការគ្រប់គ្រងនៅក្រោមគំនាបរបស់ពួកគេអញ្ចឹងមេដឹកនាំអារ៉ាប់ទាំងអស់បែរជាមិនជួយហើយបែរជាដាក់គំនាបទៅលើជនជាតិប៉ាឡេស្ទីនថែមទៀតមិនឲ្យប្រឆាំងបះបោនឹងពួកយេហូទីតែម្ដងនោះនៅឆ្នាំ1948មានន័យថាអាមេរិកនឹងគឺជាអ្នកដែលធ្វើលុប3មួយដើម្បីឲ្យអង្គការសហជីវជាតិនឹងគឺចេញសេចក្តីប្រកាសមួយឬក៏សេចក្តីសម្រេចមួយបែងចែកទៅដីប៉ាឡេស្ទីនរវាងជនជាតិអារ៉ាប់ហើយនឹងជនជាតិយេហូទីឬក៏ជនជាតិអ៊ីស្រាអែលនឹងអញ្ចឹងហើយបានជាខ្លាចទៅជាទឹកដីប៉ាឡេស្ទីនបែកជា2មួយស្ថិតនៅក្រោមការទឹកក្រងរបស់ប្រទេសអ៊ីស្រាអែលហើយបង្កើតបានជារដ្ឋអ៊ីស្រាអែលហើយបង្កើតបានជាទីក្រុងអេរូសាឡិមនឹងបានកាត់ទៅជាទីក្រុងពីរមួយតាឡាវីវហើយនិងមួយទៀតគឺទីក្រុងយេរូសាឡិមអញ្ចឹងប្រទេសអ៊ីស្លាមទាំងឡាយនៅពេលនោះគឺបានបដិសេធជាមួយនឹងសេចក្តីសម្រេចរបស់អង្គការសហជាតិដើម្បីបែងចែកទឹកដីដោយផ្ដួយផ្ដើមគំនិតពីអាមេរិកក៏ប៉ុន្តែអាមេរិកបានទិញនៅប្រទេសចំនួន3ដើម្បីជួយគ្រប់គ្រងឲ្យមានសម្លេងភាគច្រើននៅពេលនោះគឺបានទិញប្រទេសសៀមដែលយើងហៅថាប្រទេសថៃប្រទេសហៃទីលីប៊ីរីយ៉ាហើយនៅពេលនោះប្រទេសនោះបានយល់ព្រមហើយក៏មានសម្លេងភាគច្រើនអញ្ចឹងនៅពេលនោះគឺប្រទេសអ៊ីស្លាមទាំងឡាយអត់ឈ្នះសម្លេងភាគច្រើនក៏សម្រេចអង្គការជាជាតិសម្រេចបង្កើតទឹកដីអ៊ីស្រាអែលឬក៏បែងចែកប៉ាឡេស្ទីនទៅជាពីរនៅក្នុងឆ្នាំ1947នឹងដដែលមានន័យថាប៉ាឡេស្ទីនស្ថិតនៅក្រោមអាណាព្យាបាលរបស់ប្រទេសអង់គ្លេសលុះនៅឆ្នាំ1948ប្រទេសអង់គ្លេសបានដកការអាណាព្យាបាលដកអាណានិគមរបស់ខ្លួនចេញពីប្រទេសប៉ាឡេស្ទីនដោយពុំបានប្រកាសប្រាប់ជាមុនហើយបានប្រគល់ប្រទេសប៉ាឡេស្ទីននឹងទៅឲ្យពួកអ៊ីស្រាអែលតែម្ដងអញ្ចឹងនៅក្នុងឆ្នាំ1948គឺប្រទេសអ៊ីស្រាអែលបានចូលជាធរមាននៅក្នុងអង្គការសហជីវជាតិគេទទួលស្គាល់ជាពិភពលោកថាជាប្រទេសអ៊ីស្រាអែល
ចឹងនេះហើយគឺជាប្រវត្តិតកតងនឹងទឹកដីប៉ាឡេស្ទីនផងហើយនឹងការភៀសខ្លួនរបស់ជនជាតិអារ៉ាប់មកមុនដំបូងគេបន្ទាប់មកគឺជនជាតិដែលនៅក្នុងតំបន់សមុទ្រមេឌីតេរ៉ាណេហើយមករស់នៅតំបន់មួយឈ្មោះប៉ាឡាសហើយក៏បង្កើតបានទៅជាទឹកដីប៉ាឡេស្ទីនហើយក្រោយមកគឺជនជាតិប៉ាឡាសក្រុមប៉ាឡេស្ទីននឹងបានមករស់នៅជាមួយជនជាតិអារ៉ាប់ហើយបានចូលជាតិគ្នាលាយគ្នាហើយបាត់ជនជាតិនោះហើយនៅសល់តែឈ្មោះហើយចំណែកជនជាតិអ៊ីស្រាអែលគឺមកក្រោយទេហើយជាអ្នកភៀសខ្លួនទេមកនៅប៉ាឡេស្ទីនមួយរយៈភៀសខ្លួនទៅអេស៊ីបនៅអេស៊ីបមួយរយៈភៀសខ្លួនមកប៉ាឡេស្ទីននៅប៉ាឡេស្ទីនមួយរយៈត្រូវគេនាំជំលៀសទៅកាន់ប្រទេសអ៊ីរ៉ាក់ហើយក្រោយមកគឺអត់មានប្រទេសទេរហូតដល់ក្រោយពេលសង្គ្រាមលោកលើកទី1ហើយមានន័យថាក្រោមការជ្រោមជ្រែងពីពិភពប្រចាំប្រទេសអឺរ៉ុបហើយក្រោយមកអាមេរិកក៏អ៊ីស្រាអែលបង្កើតបានជាប្រទេសជាស្ថាពរគឺនៅឆ្នាំ1948អញ្ចឹងជនជាតិអ៊ីស្រាអែលសពថ្ងៃដែលរស់នៅប្រទេសប៉ាឡេស្ទីនគឺមិនមែនរស់នៅក្នុងទឹកដីកំណើតស្របច្បាប់ទេគ្រាន់តែមកផ្ញើខ្លួនជាអ្នកភៀសខ្លួនជាអន្តរប្រវេសន៍តែប៉ុណ្ណោះអញ្ចឹងនេះគឺជាប្រវត្តិសង្ខេបតទៅនឹងទឹកដីប៉ាឡេស្ទីនហើយនឹងរបបនៃប្រវត្តិសាស្ត្រប្រែប្រួលហើយនឹងការបង្កើតនៃរដ្ឋអ៊ីស្រាអែលដែលជារដ្ឋអាណានិគមទៅលើទឹកដីប៉ាឡេស្ទីនហើយសូមអរគុណចំពោះបងប្អូនទាំងអស់ដែលបានតាមដានស្ដាប់ហើយសូមបញ្ចប់ដោយវស្សាឡាមអាឡៃគុំរ៉ាហ្មាតុល្លោះវ៉ាបារាកាតុ